យូរតរេមកបងណាលោកមុតហើយយកមកបន្តិចណាអស់ហើយអស់ហើយតាំងវាផ្ដាច់នោះបាយហើយនោះវាយកវាកន្លែងនោះមកនឹងអស់ហើយវាចកាហ្នឹងកាវាអត់ស្ងជ្រុះជ្រួយហ្នឹងស្មានដល់នៅល្អហើយស្ងាត់ទៅស្ងាត់ទៅណាទៅរស់ពីអីអីក៏ស្ងាត់ទៅអីក៏ស្ងាត់យ៉ាងណាយកតម្រងថ្មីហ៎ទេអត់លើកអត់តាមតោះឡាទេអត់លើកអត់ដែរបាយបាយគ្រប់ល្មមមកពីខ្ញុំមកឃើញតែបីយកអំកំង4ហ្នឹងបានមកវិញណាបានទៅមកលើណាផងនេះខ្ញុំដាក់ជុំវាសើមទៀតប្របាក់ដល់ត្រង់ហ្នឹងលើកបីបងដែរតែមិនសើដាច់វិញមុនខ្ជិលទិញ1គីឡូ1គីឡូមុនដាច់ទៅចេះតែបេមួយថ្ងៃទៅឲ្យគាត់10000ទៅចុកអត់ដាក់ស្លការី2000មកស្លការីស៊ីពីបានហើយអត់បាត់ទៅពីបានហើយអាបាត់ទៅស៊ីស្លការីស្លខ្មែររីអោរបោយនោះអ្នកស៊ីនោះមានខ្ញុំណាមានអីខ្ញុំក៏ទៅ2គីឡូណាដងឡើង3
ដាក់ទីនេះនឹងទីចេះហូបហើយចេះយល់